សូមនមស្ការចំពោះព្រះជិនស្រីដ៏បរិសុទ្ធដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសិរសាគឺត្បូងអស់កាលមិនដាច់អត្តមាភាពសូមចម្រើនពរញោមញាតពុទ្ធបរិស័ទជាឧបាសកឧបាសិកាទាយកទាយិកាគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកពីស្រុកស្អាងក៏មិនចេះចិត្តទេណាស្អាងបើឆ្ងាយអាត្មាបានទទួលព័ត៌មានអំពីអឺថៅកែជីនេះហ៊ីពេញរតអូនឹងភរិយាថាលោកឪពុកនិងប្អូននឹងបាននាំទានចំណាំព្រះវសានិងបរិខាយកមកប្រគេនអត់មានលឺរៀបរាប់ពីញោមញាតទេបងស្រាប់ទៅដល់អញ្ជើញមកឃើញញោមញាតឡើងកោះកមូលមីបងអាត្មាក៏ភ្ញាក់អាត្មាមានសទឹកចិត្តសប្បាយរីករាយចំពោះវត្តមានរបស់ញោមញាតគ្រប់គ្នាទាំងអស់ដែលអញ្ជើញមកពីស្រុកស្អាងទាំងអស់គ្នាហ្នឹងបងក្នុងឱកាសពេលវេលានេះអាត្មាភាពនឹងសូមរៀបរាប់សម្ដែងអំពីទានចំណាំព្រះវសានេះជំរាបដល់ញោមញាតពុទ្ធបរិស័ទឲ្យបានយល់ដឹងថាតើទានចំណាំព្រះវសានេះកើតមានពីត្រឹមណាមកពោទានចំណាំព្រះវសានេះមានតាំងពីសម័យព្រះពុទ្ធដែលព្រះអង្គគង់នៅឡើយប៉ុន្តែសម័យនោះគេមិនបានធ្វើទានទេបងគេវាជាប្រេងមានប្រេងដូងប្រេងសណ្ដែកអីជាដើមប្រេងសាំងប្រេងម៉ាស៊ុតក៏មិនទាន់ចេះធ្វើដែរពេលហ្នឹងសម័យនោះអត់ចេះទេគឺប្រើរបស់ធម្មជាតិកាលណាបើរៀបដល់ទៅចិត្តថ្ងៃចាំវសាហើយមានស្ដេចមានសេដ្ឋីកហបតីព្រាហ្មណ៍អ្នកមានទ្រព្យសម្បត្តិដូចជាអនាថបណ្ឌិកៈសេដ្ឋីនាងវិសាខាជាដើមតែងនាំយកប្រេងមកវេប្រគេនចំពោះព្រះសង្ឃម្ល៉េះហើយព្រះសង្ឃគ្រប់រូបទាំងអស់ដល់ចិត្តដល់ថ្ងៃចាំវសាលោកត្រៀមឲ្យរកខួចរកកឡដែលគេធ្វើពីដីហ្នឹងដបដែលធ្វើពីកញ្ចក់ដែលសប្តាហ៍សម័យនោះមិនទាន់ធ្វើបានទេគឺប្រើខួចប្រើកឡដីហ្នឹងខួចកឡដីនៅតែក្រទៀតអង្គខ្លះរកអត់បានទេដល់រកបានតាំងទៅកាត់អំពងរស័យដើមរស័យស្រកកាត់ជាអំពងយកមកទុកចាំទទួលយកប្រេងដែលគេវេរួចហើយគេរំលែកចែកទៅគ្រប់អង្គហ្នឹងប្រេងនេះក្រដល់ប៉ុណ្ណឹងណាញោមញាតពេលនេះសំបីតរកកឡោះដាក់ប្រេងបានផងទៅយកដើមរស័យអំពងរស័យដែលយើងអំពងទឹកត្នោតអញ្ចឹងវេប្រគេនមកសម្រាប់អុចបំភ្លឺនៅពេលរាត្រីក្រណាសម័យហ្នឹងបងដល់មកសម័យយើងនៅក្នុងប្រទេសកម្ពុជានេះអាត្មានៅក្មេងពោពីឆ្នាំ1950សម័យហ្នឹងឃើញយាយតាដូនតាគាត់ធ្វើទានភាសាទានភាសាគឺសត្វខ្លួនឯងអត់មានអាណាធ្វើលក់តែសម័យហ្នឹងបងញោមញាតឲ្យជ្រះថ្លាធ្វើទានភាសាសត្វទានភាសាប្រគេនប្រសងគឺធ្វើដោយខ្លួនឯងជាងការមកវត្តមានតែមួយគូជាងការមានពីរគូទៅគេយកមកប្រគេនរួចទានដែលគេធ្វើនោះយកកមួនខ្មុំអត់ទាន់មានអាកមួនចិនសប្តាហ៍ថ្ងៃនឹងសេបងប្រើកមួនខ្មុំសត្វហើយវិលាដល់គេធ្វើទានភាសាគេថាថាបនសត្វទានភាសាគេប្រកោកប្រកាសប្រាប់ញោមញាតក្នុងភូមិផងលបងជាមួយថ្ងៃណាគេសិតទានភាសាហ្នឹងបងកំណត់គ្នាគេមកសិតគេមានឆ្នាំងគេយកកមួនខ្មុំទៅស្លនៅនឹងឆ្នាំងឲ្យរលាយអត់ទៅក៏គេចាប់ផ្ដើមសត្វគេធ្វើពុំបងឲ្យញោមញាតចេះថ្លាទៅដួសកមួនឲ្យចាក់ក្នុងពុំអ្នកទាននឹងឯងទៅប្រគ្រប់គ្នានោះគេហៅសត្វទានភាសាហើយគេនាំទាំងហែទៅវេប្រគេនព្រះសង្ឃការវេទាននឹងទៀតក៏នៅតែមានប្រេងដែរ វាយប្រេងដូងប្រេងសណ្ដែកអីជាដើមប្រទៀនមកគូនោះអុចប្រហែល3ខែទេបងហើយគេត្រូវយកប្រេងទៅចាក់លាយនឹងឯងបងទៀនអត់មានបច្ឆេះទេណាបងគេខោងទៅឲ្យកលុកកណ្ដាលមានមានជាបាថ្នាក់អញ្ចឹងទៅគេយកប្រេងទៅចាក់នៅនឹងហើយបច្ឆេះគេយកមកដាក់បបណ្ដែតនឹងអត់មានបច្ឆេះដល់រហូតទេដល់គេអុចទៅដល់ទៀននោះឆេះទៅគេចេះតែចិត្តចិត្តតែតែចាក់ប្រេងលាយទៅបើរំក្នុងភូមិអវសានោះអស់ល្មមបងពេលប្រសង់ទៅយាមចាំទៀនភាសានឹងបើមកយប់មួយថ្ងៃពីរបីអង្គទៅថែរក្សាទៀននៅក្នុងព្រះវិហារនោះកុំឲ្យលលាន់ហើយមានលោកចាស់ចាស់លោកបញ្ញុយលោកក្មេងមិនតែប្រយ័ត្នតែទៀនភាសាលលាន់ទៅដាច់ភាសាទាំងអស់ឯប្រសង់បើដល់អញ្ចឹងជាភ័យរក្សាមិនឲ្យទៀនលលាន់ទេតាមពេលទៅលោកបញ្ញុយទៅកុំឲ្យយើងប្រហែសធ្វេសបងមានតែប្រការចាំភាសាមានតែចាំក្នុងទៀនចាំក្នុងបល័យដែលគេអធិដ្ឋានហ្នឹងបងនេះសំញមញាតជ្រាបនេះដល់មកសម័យយើងបច្ចុប្បន្ននេះគេចេះធ្វើទៀនភាសាធំធំមកយកមកលក់នៅមានហាងគេលក់ញោមញាតទិញមកតាមតូចតាមធំយកមកប្រគេនព្រះសង្ឃរិសម្បូរណាមកវត្តមាន20 30គូនៅព្រះញោមញាតជ្រះថ្លាច្រើនហ្នឹងបងហើយដល់ព្រះសង្ឃយកមកអុចក្នុងវិហារក្នុងសាលាឆាន់ហ្នឹងដល់ប្រហែលធ្វើបានមើលទៅភ្លើងទីនោះឆេះវិហារឆេះរោងសាលាប៉ុននឹងអស់បើតែញយទៅបងមកពីលោកប្រហែលធ្វើលោកមិនកិនដល់មកបច្ចុប្បន្នថ្ងៃទៀតនេះគេផលិតធ្វើពីអញ្ចឹងណាគេដាក់ចង្គៀងអគ្គិសនីនៅលើវិសួរតាចោះធ្វើអញ្ចឹងបានក៏បានថានឹងបានដូចតែគ្នាពីព្រោះទៀនវសាគេអុចប្រេងក្តីអុចទៀនក្តីអគ្គិសនីក្តីព្រោះសម័យមុនគ្មានតែភ្លើងអគ្គិសនីអត់មានទេបងបានថាក្លឹមសារនេះទៀនព្រះវសាគេស្រោអុចបំភ្លឺពេលយប់រាត្រីហ្នឹងបើអញ្ចឹងភ្លើងអីក៏បានដែរឲ្យតែមានពន្លឺភ្លឺបានអាហ្នឹងវាទៅតាមពេលវេលាសម័យដែលគេធ្វើការញញៀនតហ្នឹងឯងដែលពុទ្ធថាបដិរូបប្រទេសសវាសោចៈការដែលយើងរស់នៅក្នុងប្រទេសដ៏សំគួរគឺប្រទេសដែលគេច្នៃគេប្រឌិតរបស់វត្ថុដែលមិនសូវល្អឲ្យវាកាន់តែល្អឡើងនេះសូមឲ្យញោមញាតជ្រាបអញ្ចឹងតែញោមញាតមើលពីសម័យពុទ្ធអុចប្រេងទេប្រេងមកសុទ្ធក៏គ្មានប្រេងសាំងក៏មានអុចប្រេងដូងប្រេងសណ្ដែកដល់មកសម័យយើងហ្នឹងក៏ធ្វើទៀនភាសាហ្នឹងក៏នៅតែវាយប្រេងដូងប្រេងសណ្ដែកចឹងដែរដល់មកសម័យបច្ចុប្បន្នហ្នឹងមានអគ្គិសនីបើគេធ្វើដាក់ទៅបីយើងប្រគេនជាទៀនអគ្គិសនីភ្លើងអគ្គិសនីក្តីក៏នៅតែក្នុងន័យថាសម្រាប់បំភ្លឺពេលរាត្រីឲ្យភ្លឺប៉ុណ្ណឹងបានអានិសង្សបុណ្យដូចតែគ្នាតែបងខ្ញុំញាតចឹងអានេះនិយាយប្រវត្តិទៀនភាសាហ្នឹងបរិសំជំរាបពីសម្ពុតសាដកកាលណារដូវចាំភាសាឲ្យតែងតែធ្វើទៀនភាសានិងសម្ពុតសាដកនោះទាំងពីររួមគ្នាព្រោះសម្ពុតសាដកជាសម្ពុតដែលសម្រាប់ព្រះសង្ឃលោកផ្លាស់ងូតទឹកភ្លៀងនៅរដូវវស្សាហើយសម្ពុតសាដកនេះកើតឡើងពីនាងវិសាខាទេសំអនុញ្ញាតពីព្រះសម្មាសម្ពុទ្ធជាបរមគ្រូក៏មានវត្ថុនិទានថាសម័យមួយនោះនាងវិសាខាជាថ្លាបានប្រគេនភ័ណ្ឌចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដែលគង់នៅក្នុងវត្តចេតពុនហ្នឹងបើទូលពុទ្ធសំយាងព្រះអង្គនិមន្តព្រះសង្ឃទៅទទួលភ័ណ្ឌនៅឯគេហដ្ឋានបើដល់ពេលវេលាហ្នឹងថ្ងៃហ្នឹងមានភ្លៀងភ្លៀងធំបើធ្លាក់មកពេញចម្ពូទ្វីបទាំងព្រឹកហ្នឹងឯងបើភ្លៀងដូចសប្តាហ៍ថ្ងៃភ្លៀងលិចណាលិចណៃញោមញាតភ្លៀងលិចមកដូចឥឡូវបាត់ដំបងភ្លៀងលិចថ្នល់ភ្លៀងធំណាស់បើដល់អញ្ចឹងទៅព្រះសង្ឃលោកទៅស្រង់ទឹកភ្លៀងដល់ភ្លៀងធំអញ្ចឹង ដល់ស្រង់ទឹកភ្លៀងទៅមានសពុតងូតឯណាអត់មានតែមានតែស្បង់មានតែអីចឹងអញ្ចឹងធ្វើម៉េចថាលោកទៅងូតទឹកហ្នឹងអាក្រាតខ្លួនមកស្រាតដល់មកមកងូតពេញទៅវត្តណា พอដល់រាំងភ្លៀងស្រែកស្រែកលោកមិនទាន់ចូលកត់ណានាងវិសាខាប្រើទាស័យណាឲ្យទៅទូលព្រះសម្មាសម្ពុទ្ធថាឥឡូវផឹតសម្រេចហើយសូមឲ្យព្រះអង្គនិងព្រះសង្ឃនឹងយាងមកដល់ពួកទាស័យទៅដល់ក្នុងវត្តនឹងអើទៅឃើញទាំងបាត់លោកលោកម្ចាស់យើងទៅណាអស់លីងទៅឃើញតែពួកអាចារ្យនៅពេញវត្ត មកពីលោកអាក្រាតកាយអត់អីនោះស្រង់ទឹកវាច្រឡំគ្នាមានអ្នកបួសនៅប្រទេសឥណ្ឌាហ្នឹងគេហៅពួកអាចារ្យពួកអត់មានអាចេឡាអត់មានសម្ពុតបួសអាក្រាតយ៉ាងណាមកបងនឹងពួកអាចារ្យដល់ភិក្ខុសង្ឃលើងលោកស្រង់ទឹកអត់មានសម្ពុតនោះលែងខ្លួនទេចេះនាងច្រឡំតែពួកអាចារ្យថាបាត់លោកម្ចាស់យើងទៅណាអស់នៅតែពួកអាចារ្យពេញវត្តពោក៏ត្រឡប់ទៅវិញទៅប្រាប់នាងវិសាខា ทั้งปะเนียงម្ចាស់អើយឥឡូវក្នុងវត្តបាត់លោកម្ចាស់យើងអស់លីងឃើញតែពួកអាចារ្យពេញតែវត្តពនាងវិសាខានាងយល់ជ្រាបដឹងទាំងអាចារ្យណាភ្លៀងធំលោកម្ចាស់លោកស្រង់ទឹកលោកអត់មានសម្ពត់ងូតអីផ្លាស់ទេលោកសអាងតែស្ងាត់ក៏លោកស្រង់ទឹកលាបខ្លួនទៅទេទៅដល់អញ្ចឹងរាំងភ្លៀងប្រើទាស័យឲ្យទៅម្ដងទៀតដល់ទៅបាត់អស់លីងរាំងលោកចូលកត់អស់ ទៅទូលព្រះសម្មាសម្ពុទ្ធថាឥឡូវផឹតសម្រេចហើយមកហូបអាហារនៅឆ្អិនអស់ហើយឲ្យលោកពុទ្ធលោកយាងទៅដល់ពុទ្ធលោកយាងទៅដល់ផ្ទះនាងវិសាខាក៏នាងវិសាខានឹងអង្គាសផឹតប្រគេនមកហូបអាហារចំពោះពុទ្ធនិងព្រះភិក្ខុសង្ឃនោះឆាន់តែឆាន់ចប់ហើយបាននាងវិសាខានោះធ្វើសំណូមពរ ចំពោះព្រះសម្មាសម្ពុទ្ធនឹងពោពោនោះមានដល់8ហ្នឹងបើលើកយកតែសាដកមួយយកមកអឺជំរាបញោមញាតទេនាងវិសាខាទូលសំព្រះសម្មាសម្ពុទ្ធថានឹងសូមឲ្យព្រះអង្គអនុញ្ញាតដើម្បីបង្កេប្រគេនសម្ពុទ្ធសាដកចំពោះភិក្ខុសង្ឃដែលលោកគង់ចាំវសាដើម្បីបានផ្លាស់ងូតទឹកភ្លៀងនឹងកុំឲ្យអាក្រាតកាយយ៉ាងទៀត រិម្យ៉ាងទៀតក៏បវរណាសម្ពុតសម្រាប់ងូតទឹកដល់នាងភិក្ខុនីលោកសង្ឃស្រីហ្នឹងជាប្រកដីបងអាហ្នឹងហេតុសម្ពុតសាដកនោះវាមានវត្ថុនិទានរឿងនិទានតាំងពីពេលនឹងឯងមកបើបានជាមានសម្ពុតសាដកដោយសារព្រះសង្ឃលោកទៅស្រង់ទឹកអាក្រាតខ្លួនទៅទេអានេះហេតុបុព្វហេតុព្រោះនឹងសូមឲ្យញោមញាតិគ្រប់គ្នាទាំងអស់ជ្រាបអំពី ប្រវត្តិនៃទានមសានិងសម្ពុទ្ធសាដកហ្នឹងមានហេតុសត្វតែមានហេតុទាំងអស់បញ្ញអាត្មាសម្ដែងប្រវត្តិនៃទានព្រះភាសាចំណាំព្រះភាសាសម្ពុទ្ធសាដកក៏ល្មមគួសមល្មមញោមញាតិស្ដាប់បានយល់ដឹងបានព្រោះក្នុងពុទ្ធសាសនានេះបើញោមញាតិប្រារព្ធធ្វើពិធីអីមួយកម្មមួយត្រូវយល់អំពីកិច្ចការនោះមិនឲ្យធ្វើព្រាវព្រាវទេ បានលោកថាត្រូវរៀនបរិយត្តិធម៌បរិយត្តិធម៌នេះពាក្យសប្តាហ៍ថ្ងៃគេហៅទ្រឹស្ដីបើថាបរិយត្តិអត់ស្ដាប់បានទេថារៀនទ្រឹស្ដីសិនតែរៀនបរិយត្តិរួចហើយត្រូវបដិបត្តិពាក្យថាបដិបត្តិញោមញាតអត់ស្ដឹងទៅថាអនុវត្តទ្រឹស្ដីគូនឹងអនុវត្តត្រូវរៀន มันខុសគ្នាពីវិជ្ជាសប្តាហ៍លើលោកតែញោមញាតចង់ធ្វើអីត្រូវទៅរៀនអវិជ្ជាសិនដើម្បីឲ្យដឹងថាបានមកអនុវត្តបានទៅតាមបែបបទនឹងបើយើងមិនរៀនសោះក៏អត់អនុវត្តបានសំបីតែជាងកាត់សក់ក៏ត្រូវទៅរៀនដែរបងអរបើមិនរៀននេះมันអាចមកកាត់សក់គេបានត្រូវកាត់សក់មានប្រមាណបែបប្រមាណបែបទៅរៀនសាលានេះអាត្មាលើកឧទាហរណ៍ព្រោះយ៉ាងទៀបតូចបំផុតហ្នឹង ត្រូវសាលាគេចេញឲ្យសញ្ញាបត្រថាបានទៅរៀនទៅសូត្រអីត្រឹមត្រូវហើយបានសុំបើកហាងគេអនុញ្ញាតឲ្យយើងបើកព្រោះអានឹងដូចសប្តាហ៍គេឲ្យសាឡននឹងតុបតែងខ្លួនអីទៅទៅរៀនសិនអានោះរៀនទ្រឹស្ដីសិនបានយកមកបើកអនុវត្តទៅបានដូចគ្នាពុទ្ធសាសនាដូចគ្នាអញ្ចឹងបើញោមញាតធ្វើទានត្រូវរៀនពីទានសិនរក្សាសិលត្រូវរៀនពីសិលសិន សមាធិក៏ត្រូវរៀនពីសមាធិសិនរៀនទ្រឹស្ដីចេះបានយកមកអនុវត្តទៅវាត្រឹមត្រូវទៅតាមពុទ្ធសាសនាដែលព្រះពុទ្ធលោកសម្ដែងបើមិនបានរៀនចេះតែធ្វើពេញទឹកដែរទៅវាប្រះចាកពុទ្ធសាសនាហ្នឹងនេះអាត្មាសំអាសម្ដែងអំពីប្រវត្តិទានវសានិងវសិទ្ធសាដកសម្បត្តិសាដកជូនដល់ញោមញាតគ្រប់គ្នាប្រមាណត្រឹមតែប៉ុណ្ណេះល្មមស្ដាប់បានណាញោមញាតណា រួចថ្ងៃណាមកទៀតតែអានេះត្រូវសួរតាក់តង មិនរៀនសោះ បាទ និយាយគាត់ចាំមកដែរ អើមានរៀនកាន់បែនណាអើមានមានអានេះអបាសកអីញោមឈ្មោះអីតែមិនចេះចាំផងបើឲ្យនឹងកូនគាត់មករាប់វេនបិណ្ឌនេះមកព្រឹកនឹងថ្ងៃណាទេញោមញាតអាចអញ្ជើញមកជាមួយបានបង ចាស់តែមេខ្យល់មកមកគេមក បងណាមានមេខ្យល់អុយមេខ្យល់នេះបានបនណាស់ណាញោមញាតកើតជាអនាគតទៅដូចមេខ្មុំអញ្ចឹងអីបងគ្រាន់តែគាត់ធ្វើអីប្រកបកម្មមានញោមបរិស័ទគេមកជុំវិញបរួចជាបច្ច័យនិស័យដល់កើតទៅទាន់ព្រះសម្មាសម្ពុទ្ធអង្គណាត្រាស់ដឹងតាមេទៅតាណាទៅទាំងអស់គ្នាបើជុំទៅទាំងអស់គ្នាអញ្ចឹងនេះអានិសង្ស នៅក្នុងពុទ្ធសាសនានឹងអាចជួបជុំគ្នាចេះរៀងរហូតទោះបីញោមយាទៅកើតស្រុកណាមិនមែនចាំកើតស្រុកស្អាងទេកើតស្រុកណាភ្នំពេញនៅអីណាដែលទៅដល់ពេលនិស័យដល់តិតងមកជួបស្គាល់គ្នាបានទាំងអស់បងនេះសូមញោមញាជ្រាបចឹងអាត្មាគាត់ចង់ដឹងថ្ងៃណាញោមមកទៀតហ្នឹងឯង បងចាតើសូមធ្វើផអនុមោទនាភតានុមោទនាទានរបស់ញោមញាតគ្រប់គ្នាទាំងអស់ ពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជានក្ខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាគណៈល្អជាយាមល្អទានដែលបុគ្គលបានបូជាហើយដល់ព្រះមច្ចារីបុគ្គល ទាំងឡាយក្នុងពេលនោះឈ្មោះថាជាគ្រឿងបូជាល្អក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវិជ័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនបុគ្គលដែលបានធ្វើនៅកាយកម្មវិជ័យកម្មមនោកម្មគួរដល់ សេចក្តីចម្រើនយ៉ាងនេះហើយក៏រមែងបាននៅប្រយោជន៍ដ៏ចម្រើនទាំងឡាយសូម